អង្គរ Tiger វិញបាទនៅថ្ងៃនេះដែរអង្គរ Tiger បានប្រកាសអំពីសមាជិកកីឡាកោថ្មីមួយរូបគឺខ្សែប្រយុទ្ធវ័យ22ឆ្នាំ Joseph Cavney បាទ Joseph Cavney កើតនៅអង់គ្លេសក៏មិនដែរក្នុងគ្រួសារដែលមានឈាមជាប់អេកឡង់ហើយនិងហុងគ្រីបាទ កីទីអតីតយុវជន Leicester City គេបានចូលហាត់នៅធ្នា Leicester City ពេលមានអាយុ10ឆ្នាំបាទគេហាត់នៅទីនោះក្នុងឆ្នាំ2009រហូតដល់2019បាទរយៈពេល1ទសវត្សរ៍ដែលគេនៅក្នុងក្រុមធ្នា Leicester City បន្តមកបន្ទាប់ពីចប់កិច្ចសន្យាជាមួយក្រុមធ្នា Leicester City ទៅបាទកីឡាករ Joseph Kenny ក៏បានទៅលេងក្លឹបអាជីពលើកដំបូង ក្នុងក្រុមធំលើកទី1ក្នុងអាជីពរបស់គេហ្នឹងគឺក្លឹប AAK Lanaga បាទនៅក្នុងលីកកម្ពុជាស៊ីបបាទរដូវកាល2019-2020បាទស៊ីបឬក៏ភាសាបារាំង Cyprus ហ្នឹងណាបាទលេញឲ្យក្លឹប AAK Lanaga មួយរដូវកាលបន្តមកគេបានត្រឡប់មកចាកពីប្រទេសអង់គ្លេសវិញទៅចូលរួមក្លឹប The City ក្នុងប្រទេសអេកឡង់បាទក៏ប៉ុន្តែมันបានដំណើរការល្អទេដោយសារតែរបួសរបួសទៅគាត់គេបង្ខំចិត្តចូលនិវត្តទាំងវ័យក្មេងបាទក្នុងចុងឆ្នាំ2020 ដោយគេត្រឡប់ទៅ Leicester City ហើយធ្វើជាគ្រូម្នាក់នៅក្នុងក្រុមយុវជនយ៉ាងហ្នឹងណាបាទហើយបន្តមកទៀតគេស្រាប់តែត្រឡប់មកបលោក្នុងការលេងបាល់ទាត់ឡើងវិញហើយទៅលេងលក្ខណៈថាស្ម័គ្រចិត្តផងហើយនិងស្ដារកាយសម្បទាផងបាទនៅក្នុងក្លឹប Aston Omats បាទនៅក្នុងលីកទី9របស់អង់គ្លេសបាទហើយកីឡាករ Joseph Cavney នេះធ្លាប់ជាប់ជ្រើសរើសជាតិយុវជនសាធារណរដ្ឋអៀកឡង់បាទ Republic of Ireland 07បាទឆ្នាំ2016កីឡាករខេវ៉ានីបានផ្ដាល់សម្ភ ih លើកដំបងរបស់គេជាមួយអង្គរ Tiger ដោយបាននិយាយថាគេជាប្រភេទកីឡាករដែលមានកម្លាំងខ្លាំងលបឿនលឿនហើយនឹងហ៊ានលេងបាទកាយសម្បទារឹងមាំកីឡាករដែលគេចូលចិត្តជាងគេគឺ Roy Khan បាទជានិមិត្តរូបរបស់គេតែ Roy Khan ហ្នឹងលេងទួនទីបំរើទេជាអតីតប្រធានក្រុម របស់ Manchester United បាទហើយគេចូលចិត្ត Roy Keane ខ្លាំងដោយសារតែភាពជាអ្នកដឹកនាំរបស់ Roy Keane នៅលើទីលានកីឡាករដទៃទៀតដែលគេពេញចិត្តគឺ Chemi Evadi នៅ Leicester City ហើយនិង Diego Costa បាទហើយតែតខ្សែប្រយុទ្ធ Chelsea Atletico Madrid បាទកីឡាករ Chemi Evadi ត្រូវបាន Joseph Kavaney និយាយថា គេបានឃើញផ្តល់ភ្នែកនឹងច្រើនឆ្នាំអំពីរបៀបលេងរបស់វ៉ាឌីបាទហើយគេនិយាយថារបៀបលេងរបស់គេបើនិយាយទៅគឺអាចនិយាយបានថាស្រដៀងទៅនឹងស្ទិលលេងរបស់ឌីអេហ្គោកូស្តាអញ្ចឹងបាទនេះជាការរៀបរាប់របស់ក្លាគូសជេសខេវ៉ានីហើយខេវ៉ានីនឹងបាននិយាយថាគេបានស្គាល់គ្នាយ៉ាងស្និទ្ធស្នាលជាមួយគ្រូបង្គោលអង្គរថៃហ្គើលោកអាលីស្ទាហ៊ីតបាទព្រោះលោកអាលីស្ទាហ៊ីតក៏ធ្លាប់ជាគ្រូបង្វឹកម្នាក់នៅក្នុងក្រុមយុវជនរបស់ Leicester City បាទ ដែលតពីធ្លាប់ធ្វើការជាមួយគ្នានៅ Leicester City បាទស្គាល់គ្នាស្និទ្ធស្នាលមានទំនាក់ទំនងល្អហើយលោក Alsterhead ជាអ្នកតេហៅក ਲਾ គរ Joseph Cavney ឲ្យមកកម្ពុជាដើម្បីចូលរួមអង្គរ Tiger ក្នុងរដូវកាល2022ហ្នឹងបាទគេបាននិយាយថាគេសង្កេមថា គេអាចរកគ្រប់បានច្បាស់លាស់សម្រាប់អង្គរ Tiger ហើយគេបានផ្សាយទៅកាន់អ្នកគមត្រូលរបស់អង្គរ Tiger ថាគេនឹងព្យាយាមឲ្យអស់ពីសមត្ថភាពព្យាយាមលេងឲ្យបានល្អហើយនឹងនាំយកផលិតផលល្អជូនក្រុមនៅក្នុងរដូវកាថ្មីបាទហើយការចូលមកខាត់លើដំងនៅក្នុងក្លឹបថ្មីបរិយាកាសថ្មីលីកថ្មី ជាពិសេសគឺវប្បធម៌ថ្មីតែម្ដងគឺតាមមកអាស៊ីជាលើដំបូងហើយមិនមែនអាស៊ីទូទៅអីទេគឺថាមកចំអាស៊ីតែម្ដងបាទហើយជាពិសេសនៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសមួយមានវប្បធម៌ផុសផង់ហើយនឹងល្អប្លែកខុសពីវប្បធម៌ប្រទេសដទៃជាពិសេសខុសពីអឺរ៉ុបនឹងតែម្ដងបាទហើយ Joseph Kennedy បាននិយាយថាគេសរុបខ្លួនបានល្អនៅទីនេះបាទ